with order តែបងប្អូនដែលកំពុងមើលនេះគឺត្រូវបានបង្ហាញដោយ RFA ដែលបង្ខំអំពីប្រជាជននៅទី B កំពុងតែសកម្មក្នុងការដឹកជញ្ជូនសពបងប្អូនរបស់ខ្លួនទៅបញ្ចោះនៅទី B មិនទាន់បានមានសេកដីរីកាតាក់ទងជាមួយនឹងជំងឺឆ្លងនិងអ្នកស្លាប់ទេប៉ុន្តែយើងអាចនឹងថាគឺមានកํานានខ្ពស់បន្ទាប់ពីមានការបើក ឲ្យឆ្លងចែងចូលរាជវងប្រទេសចិនសូមបញ្ជាក់ថាកាលនៃគូវីដនៅក្នុងប្រទេសចិននេះបច្ចុប្បន្នខ្លះជាប្រតិបត្តិកដៅក៏កោកតែម្ដងដែលអ្នកស្លាប់នឹងគឺមួយថ្ងៃស្លាប់20000អ្នកជាងមិនធម្មតាទេបងប្អូនហើយការកើនឹងគឺវាក្បែរ100លានអ្នកទៅហើយបច្ចុប្បន្ននៅក្បុងរៀតលីបេក្នុងប្រទេសចិនគឺទទួលបានវាក់សាំងតិចណាស់ក្នុងការចាក់ បញ្ចូលទៅក្នុងរាងកាយការពียជំងឺកូវីដហើយវាក់សាំងមួយចំនួនដែលដែលចាក់នោះគឺជាវាក់សាំងរបស់ប្រទេសចិននឹងឯងដែលពងមានប្រសិទ្ធភាពក្នុងការទប់ស្កាត់នៃជំងឺកូវីដទេហើយឥឡូវបច្ចុប្បន្ននេះគឺនៅតែជាប្រធានប័ត្រកដៅគណៈដែលការឆ្លង ដែលករាដានេះគឺត្រូវបានរកឃើញនៅក្នុងប្រទេសឥណ្ឌាដែរឥណ្ឌាគឺមួយថ្ងៃចង្ការទៅ200កាណន័យហើយថ្ងៃក្រោយលោតដល់1000កាណន័យជាងហើយថ្ងៃខ្លះក៏លោតមកច្រើនហើយថ្ងៃខ្លះក៏ធ្លាក់មកតិចដែរក្នុងមួយខែចុងក្រោយនេះគឺត្របពីខែធ្នូមកហើយភាពច្រើននោះគឺជាជំងឺដែលតទៅជាមួយនឹង variant ថ្មីតែម្ដងចន្ទជិនក៏ច្រើន អាយបប្រទេសឥណ្ឌៀនោះក៏ធំកាលណាបើមានការฉลองកាត់នោះយើងនឹងឃើញហើយស្ថានភាពតាកតងជាមួយនឹងបញ្ហាជំងឺកូវីដនោះនឹងຈັດតបាទចាប់តចាប់បដាមរដ្ឋបតីមកសារជាថ្មីសម្រាប់នៅតាមបណ្ដារកគឺវិចរានរាល់ថ្ងៃហើយបើនៅប្រទេសអាមេរិកនោះគឺប្រមាណជា5000ករណីជាងនៅក្នុងមួយថ្ងៃវិជាឿងធម្មតាពីពូវាទ្លែកច proof វាគឺជាចំនួនទៀតទេរបស់សហរដ្ឋអាមេរិកដែលក្នុងការឆ្លងនោះកាលពីមុនគឺច្រើនជាងនឹងទៀតហើយទើបតែស្ងប់ស្ងាត់កើតថា5000 6000ករណីនឹងដែលយុគគ្រឿងសហរដ្ឋអាមេរិកចាប់ផ្ដើមដំណើរការសេដ្ឋកិច្ចខ្លួនគណៈដែល 29%គឺជាវ៉ារិនថ្មីតែម្ដងនៅក្នុងសហរដ្ឋអាមេរិកដែលបានកើតក្នុងជំងឺ Covid មានមានអត្រាឆ្លងច្រើនប៉ុន្តែគុណភាពនៃការថ្នាំនៃការព្យាបាលរបស់ខ្លួនហ្នឹងគឺក៏មានប្រសិទ្ធភាពគួរដែរហើយថ្នាំថាអាមេរិកនេះក៏មានការលក់នៅក្នុងទីផ្សារងិតរបស់ប្រទេសចិនដែរសម្រាប់អ្នកដែលគាត់មានលុយមានលុយហើយត្រូវតែទិញលក់ទៀតដើម្បីព្យាបាលខ្លួនហ្នឹងហើយក្នុងមួយប្រអប់នៃការព្យាបាលហ្នឹងគឺតម្លៃ1400ដុល្លារជាង នឹងគឺតកតងជាមួយនឹងវិបត្តិ COVID ដែលកំពុងតែកើតឡើងកាលពីវិបត្តិ COVID នឹងយើងក៏ឃើញមានការសញ្ញៃគ្នាដែរតកតងជាមួយនឹងសាភវិទរវាងចិនហើយក៏តកតងជាមួយនឹងអាមេរិកដែរដើម្បីការពារតៃវ៉ាន់មានការបោះសារប្រងពឿតកតងជាមួយនឹងសារនយោបាយមើលទៅឆ្នាំ2023នេះមិនសូវជាល្អទេគ្រាន់តែដើមឆ្នាំភ្លាមការប្រកាសព្រមៀនការធ្លាក់ចុះនៃ Stock វិបត្តិសេដ្ឋកិច្ចការបង្ហាញរូបរាងថ្មីនៅជំងឺ COVID ការកើតឡើងនៃចំនួន COVID ការបង្ហាញនៅសពាវុទ្ធសញ្ញៃអ្នកគ្នាក៏ចាប់បានដែរសូមបងប្អូនថែរក្សាខ្លួនចំពោះបញ្ហាសុខភាពរបស់ខ្លួនហើយនិងបញ្ហាសុខភាពហានិវត្ថុផងដែរសូមអរគុណសូមជម្រាបលា